បាត់បង់កម្លាំងសវត្ថិភាពនឹងនាំឲ្យមានករណីឆ្លងកូវីដ-19នៅប្រទេសនេះកាន់តែច្រើន
ដោយសាររដ្ឋាភិបាលស៊ីវិលមិនបានធ្វើតាមការជូនដំណឹងរបស់កងកម្លាំងយោធាទើបនាំឲ្យមានរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលស៊ីវិលនិងការដាក់ប្រទេសក្នុងគ្រាអាសន្នមួយឆ្នាំដើម្បីបញ្ជាវិបត្តិទាំងពីរខាងលើនេះ។